ខ្ញុំបានចៃហោហូបគូនយើងអូនយើងអូនយើងនេះតមូងគូតែយកទៅផ្ទះទៅផ្ទះខ្ញុំមិនទៅឃើញហើយគុំថាដល់ផ្ទះហើយឃើញដល់ព្រួយបាត់ដៃតិចអាមិនសេកាប់បាក់អស់នេះគួលលោកនេះអត់នឹងវាលខ្ញុំឯងវិញ បងយើងទៅព្រោះស្រោវិញដឹកមកអូអានេះស្លោត្រីឲ្យឆ្ងាញ់ណាជាតិណាមជូវានេះបាត្រីជូកបាត្រីស្នោមហ្នឹងណាញោមបើបាត្រីទីកូនត្រីទុយទុយហ្នឹងក៏ស្នោមនេះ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 អូអានេះថាជួយហួយវាអូហ្នឹងហ្នឹងនោះមានមានជូសណ្ដានដែរផ្លែសណ្ដានហ្នឹងណាមកញោមជូលមមគេហ្នឹងមិនជូលមមណាដាក់ច្រើនក៏ជូដូចគ្នាមានអីញោមសៃគេ យូរមកគេបោកតែស្បោកផ្លែទីសាច់វាសាច់គេសណ្ដានគេយកផ្លប់លោះនេះមិនទាន់ដល់ចំណុចពាក់កដាលទេណាញោមនៅណាព្រៃញោមណាបោះអឺល្អតើទុកគីជទៀលដីដីក្រោះពីដាក់ ដាក់ទេអីគេនេះគេទៅដល់ទីទៅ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 ទ
មានកាហ្វេសំហើយច្រើនណាស់ត្រូវទ្រូយោមនេះ